សួស្តីនេះមួយគូទៅថៅមកដឹងដងកលាញ់ចាប់ម៉ូតវិញប៉ុណ្ណឹងទាំងមុនផ្លែនេះផ្លែវាស្ទើរតិចអត់ដល់1គីឡូទេនេះផ្កាក់នេះផ្កាក់របស់យើងផ្កាក់ចែគូមកសាច់ដងកលាញ់ដូចគ្នាសាច់ខ្លំលាយស្រាយស្អាតភ្លឹងអរគុណចំពោះការទស្សនា